ដែលយើងចង់ប្រមូលទិសដៅហ្នឹងយើងចុចនៅក្នុងថេបលះអៅដែរបាទយើងនឹងឃើញនៅក្នុង alignment នេះ alignment នេះបាទយើងនឹងឃើញមានពាក្យថា touch direction នេះបាទនេះទិសដៅយើងចុចម្ដងមួយម្ដងមួយគឺវានឹងធ្វើការផ្លាស់ប្ដូរនេះតែយើងចង់បានអសរអញ្ចឹងបាទអានេះគឺធំអត់ទិសដៅពីឆ្វេងទៅទៅស្ដាំយើងចុចមួយទិសដៅពីលើចុះក្រោមយើងចុចមួយទៀតទិសដៅពីក្រោមឡើងលើហើយបើសិននេះយើងចង់តម្រឹមវាកដាលផ្ដេកកដាលបញ្ឈរយើងចុចវាមកនេះមើលនៅអញ្ចឹងវាធ្វើឲ្យទិន្នន័យរបស់យើងវាសមរម្យសមស្របងាយមើលដែរ